កើតអីឡើងក៏មិនដឹងមើលមនិតក៏ស្អាត sexy ហើយមើលគីលូក៏ sexy អឺកើតអីចេះចង់ត້ອງស្យងវាឡើងឬមិនមិនអឺហើយចង់រងថ្ងៃអត់ត້ອງស្យងថាទៅគិសនីមិនអាគិសនីមិនគិសនីមិនគេនិយាយត້ອງស្យងអាយ៉ាគិសនីគិសនីដាច់ទីឡើយដាច់ទីឡើយបាយហើយថាកុំអោយហៅឈ្មោះគាត់ចាអើយទៅហៅមកហាក់ក៏បានហៅគាត់ឯងមុននេះគាត់តែមកយើងឯងសួរចង់ដាំដាំឈើទៀតអត់ទេអឺហ្នឹងហើយដាំដាំព្រៃបងប្អូនដាំព្រៃដាំនៅភ្នំពេញក៏បានដាំច្រកដូចផ្លូវនៃជាលេខ6ចាវាស្ដាយត្រង់ណាគឺវាអូខេហើយផ្លូវស្អាតដាំដាំកាសាសងខាងរហូតហើយមើលទៅវាបន្តែវាស្ដាយថាវាកាសាកាសាបើដាំអីស្អាតបើកាសាវិញតើបបណ្ណាចាអើយសងខាងផ្លូវដីយើងមានច្រើនណាស់តាមចាំផ្លូវនឹងតារដ្ឋអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលមានចិត្តអាសាដាំបានអត់មានចិត្តស្រឡាញ់ធម្មជាតិនឹងតដាំតាមចាំផ្លូវបានអត់ចាចាចាំផ្លូវយើងផ្លូវសាធារណៈយើងមានច្រើនណាស់ណាអាផ្លូវនៅភ្នំពេញក៏ដោយអ្នកដែលថាអាដាំឈើវាបាំងផ្លាកគាត់បាំងអីគាត់រឿងរបស់ឯងអត់ប្រពន្ធមួយចាំផ្លូវរបស់សាធារណៈទេចាយើងគួរតែដាំតាហើយដាំមុខផ្ទះអ្នកណាផ្ទះបើដាំឈើនឹងងាប់អ្នកឯងត្រូវទទួលត្រូវចាមិនចាស់ផ្ទះត្រូវវាចាំបាច់វាដល់ពេលត្រូវតែការពារដើម្បីកុំឲ្យចូលទ្រឹស្ដីបទុំសូរិយាចាតែខ្លះខូចដាំឈើនៅមុខផ្ទះហៅវិធីចាក់អីឲ្យងាប់អីចឹងទៅអាហ្នឹងណាអាហ្នឹងគឺបញ្ហាណាមានមែនតើណាខ្សែរបស់ខ្ញុំមានប្រិមិត្តមកឲ្យយបល់ខ្ញុំដែរវាថាទើសមើលអត់ខ្លួនហាងបើហាងយើងល្អក្នុងព្រៃក៏គេយកតរដែរចាមែនអីមានស្រុនវាបាក់ក្នុងព្រៃក៏មានមនុស្សចូលពេញដែរក្នុងព្រៃមនុស្សជាតិចូលអញ្ចឹងមិញនិយាយវារឿងជាលូស្អាតតាំងស្យងវាឡើងតាំងស្យងចាហើយយើងក៏និយាយតាមឆ្នែមានសង្ឃឹមតិចហើយណាគឺគណៈពេលនេះអស់លោករត់ម៉ូតូដប់ខាក់សក្លូគឺវាយស្មើជាមួយនឹងណែគឺគីឡូវ៉ៃស្មើអាចមានឱកាសមានប្តីជាអ្នករត់ម៉ូតូដប់ឬជាអ្នកធាក់សក្លូបានហើយមានឱកាសហើយអូនមានឱកាសអូចុះបានសក្លូហើយបានកន្លែងដេកហ៎ហ្មេចទៀតសក្លូក្រងការឧបត្ថម្ភរបស់សម្ដេចយុនសែនអូនចុះបានអស់លុយទៀតដល់ខ្ញុំទៅទៅពេលមុខពេលមាត់ហើយអូនិយាយទៅឲ្យតែជីកូមិនខ្ញុំយកដែរខ្ញុំនិយាយមិនសេះគេអត់ឡើយវាឆ្លាតលេងរើសហើយដំណាក់ការហ្នឹងរើសអីចុះរើសអត់ទៀតឡូ740ហើយរើសស្អីអូយលោកគ្រូថាញ៉ៃខ្ញុំទៅ35ទៅយករឿងចានេះសុំការជួយពីខាងប្រិមិត្តបើយើងបន្តិចលោកគ្រូមុនដល់រឿងគាត់សុំចូលរួមបន្តិចដែរលោកគ្រូនិយាយដើមឈើគាត់ថាសុំបីតនៅខាងខេត្តកំពង់ស្ពឺឥឡូវក៏គេកែប្រែដែរគាត់ថានៅទីរួមខេត្តកំពង់ស្ពឺកាលមុនគឺគេដាក់កាឡាកន្លែងកដាលហ្នឹងដាក់កាឡាហ្នឹងពួកលើចង់ពីព្រះអាទិត្យមកឈួលបោះត្រឡប់វិញចាតែឥឡូវហ្នឹងគេគោះកាឡាជាងគេដាំដើមឈើហ្នឹងសុកចិត្តខាតចាអាវិញដាក់វិញខុសគោះចោលដាក់ដើមឈើវិញចាអរគុណណាបងប្អូននៅកំពង់ស្ពឺចាចាថ្ងៃសុំប្រមាណទៀតអូខ្ញុំសុំតែបន្តិចទៀតទេសុំតែមួយទៀតទេប្រិមិត្តរបស់យើងលពូគាត់តាក់តងមកចូលរួមរឿងដែរលោកគ្រូនិយាយវគ្គមុនណថាអើយវិញឲ្យគេទៅណាមកឲ្យចាគាត់សុំចូលរួមបន្តិចពាក់ព័ន្ធជាមួយនឹងការដាំដើមឈើនោះមានប្រិមិត្តយើងគាត់ផ្ញើមកគាត់ថាឥឡូវហ្នឹងតាម Facebook ឃើញខាងបងខាងតារាដែរល្បីចាហ្នឹងឯងគាត់កំពុងតែខាងបងអសកុនកញ្ញានិងបងតាន់កំសួរចាដែលគាត់បានរៀបចំយ៉ាងនិយាយថាប្រមូលហ្វេនរបស់គាត់ក្នុងរូមចាក់រូមអ្នកដាំឈើចាអូខេអូខេហ្នឹងឯងគឺជាប្រហែល10000ដើមហ្នឹងប្រហែល10000ដើមបើមកស្ថាប័នប្រហែល10000ដើមចាំ100ស្ថាប័នតែប្រហែលលានដើមចាណាឲ្យអ៊ីនជាមួយគ្នាតតតភ្ជាប់ទៅរឿយៗពីកំសួរកោអសកុនកញ្ញាណាអូខេតម
មិនថាមិនប្រៃធពណ៌ព្រឹកមែនតើហ្នឹងហើយឲ្យសុំជាប់ទៅខាងលពុះហាក់លេងហ៎ចាលពុះលេងហើយយើងទៅដាំទៀតហ្នឹងហើយក៏ប្រែថាគាត់មានដើមក៏កូនដើមកងកាំងច្រើនមែនតើមកឲ្យតែ ABC ទៅគឺត្រៀមទុកឲ្យដាំអរគុណអរគុណណាអីហាក់លេងគេហៅអាយអាដាមមែនចាចាហ្នឹងហើយបងអរគុណអាដាមមែនអាដាមអាដាមហ្នឹងក៏បាទស្រុកចាចាបបាអូយចាបបាហើយតើលពុះម៉ាមកអាពុះម៉ាហ្នឹងហើយចារុកតតទៀតលុយដល់ទៀតលុយលុយភឿនចាអើលុយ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 មិនបាច់លុយលុយមានតែបុកបុកចាលុយចូលកងតបចូលប្រយុទ្ធណាដល់លុយអញ្ចឹងមិនមែនពាក្យខ្មែរពាក្យខ្មែរហ្នឹងហើយលុកលុយចូលសម្រុកសម្រុកណាចាសម្រុកចូលហ្នឹងហើយដល់មិនបារម្ភពីខាងភ្នំអំណាចខាងភ្នំមិនគេមិនបាច់ខ្វល់ទេខុសចោលបើខុសគេរករឿងអញ្ចឹងចាហើយរកមនុស្សដោយអញធ្វើការបានអត់ចាអត់យកលុយចឹងទៅចាអត់ដូច ABC ចឹងលុយអ្ហាចា ABC មិនលុយណាអើអញនិយាយរឿងកញ្ឆាអីរស់រឿងអញឈប់ចាអត់មានណារស់រឿងឥឡូវអត់មានណារស់រឿងចាបងប្អូនកើតអូទីស្ទិកកូនកូនកើតអូទីស្ទិកដាក់ទៅមៃក្រែនឈឺក្បាលយកប្រេងកញ្ឆាញាត់បតក់ចូលទៅជាចាបាត់ភ្លាមមួយរំពេចតែកាច់ឈួតជ្រុកដាក់បាត់ភ្លាមមួយរំពេចនេះគឺចៃធានាហើយបើងាប់ដោយសារកញ្ឆាចៃយកជីវិតទៅធានាចាយកអានឹងសុកចិត្តចូលគុកបើថាពិសោតបានថាងាប់ដោយសារប្រេងកញ្ឆាគឺចៃសុកចិត្តចូលគុកចាណោះតើអស់សុំការចូលរួមមួយលោកគ្រូព្រោះដោយសារតែមិនអញ្ចឹងបងកតុយ96ដែលគាត់តេតតមកគាត់សុំចូលរួមគាត់ថាឲ្យសំណុំពរឲ្យខាងចង្វាយស្រុកនៅតាមស្រុកនីមួយៗហ្នឹងនាំប្រជាពលរដ្ឋដាំដាំឈើហើយមិនថានៅម្ពិញឬមួយក៏នៅតាមខេត្តអីទេប៉ុន្តែសំណុំពរឲ្យដាំដាំឈើហ្នឹងជាដាំឈើខ្មែរចាអត់អត់អត់អូខេកន្លែងហ្នឹងដាំចាស់ដាំឈើអីក៏បានដាំដាំដាំប៉ុន្តែកុំដាំជាខ្មែរនៅប្រហែលមុខហ្នឹងបលាខ្មែរមានខណ្ឌ